Kylian Mbappé អាចនឹងខកខានការប្រកួត Euro 2024បន្ទាប់ពីត្រូវបានបញ្ជូនទៅមន្ទីរពេទ្យក្នុងការប្រកួតកាលពីយប់មិញព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ការចូលរួមដ៏សំខាន់របស់កីឡាករ Kylian Mbappé ក្នុងការប្រកួត Euro 2024ស្ថិតក្នុងការសង្ស័យយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីតារាឆ្នើមសញ្ជាតិបារាំងរូនីត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយសារតែរបួសច្រមុះខ្សែប្រយុទ្ធរូបនេះបានរងរបួសនៅនីតិនៃការទទួលជ័យជំនះក្នុងលទ្ធផល 1-0 របស់បារាំងលើអូទ្រីសនៅក្នុងទីក្រុង Düsseldorf កាលពីយប់ថ្ងៃច័ន្ទម្សិលមិញនេះ Mbappé បានប៉ះជាមួយនឹងខ្សែការពារកីឡាករ Kevin Danzo បណ្ដាលឲ្យបាក់ច្រមុះនឹងអៅប្រឡាក់ឈាមបន្ទាប់ពីការព្យាបាលយ៉ាងយូរនៅលើទីលានប្រកួតគាត់ត្រូវបានគេដោចេញហើយឈ្មោះទៅរកផ្លូវរួមក្រុមដីត្រង់ក្នុងឈុតឆាកដ៏គួរឲ្យព្រួយបារម្ភសម្រាប់កីឡាករនិងអ្នកគាំទ្ររបស់បារាំងជាខ្លាំងវាត្រូវបានគេគិតថាដំបូងដោយគ្រាន់តែបាក់ច្រមុះ Kylian Mbappé និងមិនអីនោះទេសម្រាប់ Euro ដែលនៅសល់បើទោះបីជាគាត់ទំនងជាត្រូវនឹងពាក់ម៉ាស់មុខក៏ដោយប៉ុន្តែវីដេអូក្រោយមកបានបង្ហាញថាប្រធានក្រុមជម្រើសជាតិបារាំងនេះបានចូលទៅក្នុងរថយន្តសង្គ្រោះបន្ទាន់ហើយត្រូវបានគេយកទៅមន្ទីរពេទ្យ